រះមន្ត្រីសង្ឃសហការីសាលានុពន្ធគ្រប់ព្រះអង្គប្រសង្ឃគ្រប់ព្រះអង្គជាទីគ្រប់ការៈសូមគោរពលោកជាទីធម្មការនិងសាសនាលោកលោកស្រីទុកក្រុមប្រឹក្សាគុំលោកនិភូមិក៏ដូចជាបងប្អូនជាពលរដ្ឋទាំងអស់នៅវត្តyou、yeah.